ៅក្នុងឆ្នាំនេះការប្រឡងបាក់ឌុបសិស្សប្រុសគឺបោះបង់ចោលការសិក្សាច្រើនជាងសិស្សស្រីក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់អំពីតួលេខសិស្សបោះបង់ចោលការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022គឺមានចំនួនសរុបជាង 2,400 នាក់ដែលក្នុងនោះសិស្សប្រុសមានចំនួន 1,364 នាក់យោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី7ខែធ្នូឆ្នាំ2022នេះបានឲ្យដឹងថាសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី5ទី6ខែធ្នូឆ្នាំ2022នេះមានសិស្សចូលរួមប្រឡងមានចំនួន 128,135 នាក់ក្នុងនោះអវតមានមានចំនួន 2,400 នាក់ប្រភពដដែលបញ្ជាក់ថាក្នុងចំណោមសិស្សអវតមានចំនួន 2,400 នាក់នេះមានសិស្សប្រុសចំនួន 1,364 នាក់និងសិស្សស្រី 1,036 នាក់សិស្សបញ្ជាក់ថាសម្រាប់ការប្រឡងឆ្នាំនេះមានមណ្ឌលប្រឡងចំនួន221មណ្ឌលត្រូវជា 5,174 បន្ទប់ដំណើរការសំណេរត្រូវបានចូលរួមរៀបចំដោយគណៈមេប្រយោគទូទាំងប្រទេសនិងគណៈកម្មការនានាសរុបចំនួន 17,240 នាក់ជំនួយការដែលជាគរុសិស្សនិងគរុនិស្សិតចំនួន 2,756 នាក់អង្គភាពប្រឆាំងអំពើពុករលួយបានចូលរួមសង្កេតការចំនួន350នាក់និងអ្នកសង្កេតការរាជធានីខេត្តចំនួន 2,700 នាក់